នឹងដល់ការអោបអារម្មណ៍កំក្តៅអោប្រាសំដៅប្រាប់ថាយល់ចិត្តអោបអឹបដើមទ្រូងស្រឡាញ់អានិនចង់ប្រាប់កាពិនជីវិតមិនស្ដាយដៃស្រវាអបដល់ព្រឹកតឹងណែនកង់ក្ដៅហើសែនសាយសំរៀងកាយដួងចិត្តបានឆ្អែនទួងស្លាប់លែងស្ដាយអោមិនចិនណាយស្រស់ស្រាយចិនដាអោបត្រូវដួងចិត្តអោបដោយការយល់មិននំអំពលដូចដោយតនហាឆាបឆេងអុយឆៅរលឹងសង្ខាបនសល់សោកាទុក្ខាត្រាំនៅរួងនៃការអបរណែនអឹបទៅនាំភីកង់ក្ដៅចម្រើអរាកាអបជាផ្នែកនៃក្ដីស្នេហាមិនដោយតណ្ហាគឺការយល់ចិត្ត